Howdy, howdy, everybody. Today, we're gonna study another conversation, which is formal greetings. Without any further ado, let's get started. បាទសូមជម្រាបសួរនិងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាសន្ទនាមួយទៀតគឺមានឈ្មោះថា formal greetings គឺការរាក់ទាក់គ្នាជាលក្ខណៈផ្លូវការអូខេជាលក្ខណៈផ្លូវការគឺមិនមែនមិត្តភ័ក្តិមិនមែនជាបងប្អូនឬក៏អីចឹងណាបាទអញ្ចឹងចង់ដឹងថា formal greeting ហ្នឹងគឺនិយាយបាទពីអីតោះ let's go ចឹងខ្ញុំមានបាទជាតួអង្គចំនួន3គឺតួអង្គហ្នឹងគឺមានជាយើងមើលទៅប្រហែលជាអាចយើងគិតថាប្តីប្រពន្ធណាបាទអញ្ចឹងអាហ្នឹងគឺសិស្សហើយនឹងគ្រូណាបាទនៅស្រុកគេគឺសិស្សអាចថាមិនធ្លាក់ពាក់ឯកសន្តានអីដូចយើងទេអញ្ចឹងតើយើងចាប់ផ្ដើមការសន្ទនារបស់យើងតែម្ដងទៅដំបូងគឺខាងសិស្សម្នាក់ហ្នឹងគាត់និយាយថា Good morning Professor Austin how are you doing Good morning Professor Austin how are you doing អញ្ចឹងគាត់និយាយថាម៉េចគាត់និយាយថាអរុនសួស្តីលោកសាស្ត្រាចារ្យ Austin តើបាទលោកសាស្ត្រាចារ្យសុខសប្បាយជាទេអញ្ចឹងអាហ្នឹងគេជួបបាទសាស្ត្រាចារ្យគឺគេមានការរាក់ទាក់អញ្ចឹងណាបាទអញ្ចឹងសាស្ត្រាចារ្យគាត់ឆ្លើយមកវិញថាម៉េចខ្លះគាត់ឆ្លើយថា Good morning James I am doing well and you អរុនសួស្តី James បាទឈ្មោះគាត់គឺ James ខ្ញុំសុខសប្បាយជាទេចុះអ្នកវិញអរុនសួស្តី James ខ្ញុំសុខសប្បាយជាទេចុះអ្នកវិញបាទ James គាត់ឆ្លើយថាម៉េចវិញគេថា I'm great thank you I'm great thank you អូខ្ញុំសុខសប្បាយទេខ្ញុំសុខសប្បាយទេអរគុណ This is my friend Emma នេះគឺជាមិត្តភក្តិរបស់ខ្ញុំឈ្មោះថា Emma She is thinking about applying to this college គាត់កំពុងតែគិតថានឹងដាក់ពាក្យមករៀននៅបាទមហាវិទ្យាល័យនឹងដែរហ្នឹងណាបាទមករៀននៅសាលានឹងដែរហ្នឹងណា college ហ្នឹងគឺគេហៅថាមហាវិទ្យាល័យឬក៏សាលាបាទយើងនិយាយទៅ She has a few questions គាត់មានសំណួរខ្លះOkay would you mind telling us about the process please តើលោកសាស្ត្រាចារ្យអាចប្រាប់ពួកយើងពីដំណើរការនៃការដាក់ពាក្យបានទេ Okay the process ហ្នឹងគឺបានន័យថាដំណើរការនៃការដាក់ពាក្យហ្នឹងណាបាទអញ្ចឹងគាត់ថាគាត់បាទចង់មកដាក់ពាក្យ applying បាទដាក់ពាក្យមករៀននៅសាលាហ្នឹងដែរហើយគាត់មានសំណួរខ្លះអញ្ចឹងលោកសាស្ត្រាចារ្យអាចប្រាប់ពីដំណើរការនៃការដាក់ពាក្យហ្នឹងបានទេបាទអញ្ចឹងអាហ្នឹងគឺហៅថាជាផ្លូវការគឺយើងប្រើពាក្យអីគេនឹកឃើញ please អូខេគឺនិយាយមួយគ្រូអញ្ចឹងគ្រូគាត់និយាយថាម៉េចវិញបាទគាត់និយាយថា Hello Emma អញ្ចឹងនេះ Emma ស្រី Hello Emma សួស្តី Emma It's a pleasure to meet you It's a pleasure to meet you អូរីករាយណាស់ដែលបានជួបអ្នកណាអញ្ចឹងអាហ្នឹងគឺបកដូចមេរៀនមុនគឺយើងឃើញអីគេ Nice to meet you មិនអញ្ចឹងទេ Nice to meet you តែកន្លែងនេះគេដាក់ថា It's a pleasure to meet you អញ្ចឹងយើងរៀនបានបាទ clear ផ្សេងឃើញទេបាទគឺយើងអត់រៀនដដែលទេគឺយើងរៀនអ្វីដែលថ្មីអាណាអូរីករាយណាស់ដែលបានជួបអ្នក Emma អាណា I'm more than happy to speak with you អូខ្ញុំសប្បាយចិត្តណាស់ដែលបាននិយាយជាមួយអ្នកអាណាឬក៏អាចថាជាភាសាគ្រូសិស្សបាទយើងអាចបកទៅតាមន័យហ្នឹងក៏បានដែរណា Please stop by my office next week កុំភ្លេចបាទឈៀងចូលមក office ខ្ញុំផងនៅសប្តាហ៍ក្រោយណាបាទ stop by ហ្នឹងបាទន័យថាយើងឈៀងចូលលេងចូលសួរចូលអីអញ្ចឹងណាជាដំណឹងជាអីអញ្ចឹងណាកុំភ្លេចឈៀងចូលមកការិយាល័យខ្ញុំផងណាបាទនៅសប្តាហ៍ក្រោយបាទ Emma គាត់ថាម៉េច Emma គាត់និយាយថា It's a pleasure to meet you professor អូពិតជាបាទមានកិត្តិយសណាស់ដែលបានជួបអ្នកបាទដែលបានជួបលោកសាស្ត្រាចារ្យ Thank you so much for helping us Thank you so much for helping us អូអរគុណច្រើនណាស់ណាអរគុណច្រើនមែនទែនដែលជួយពួកយើងអូខេអរគុណច្រើនមែនទែនដែលបានជួយពួកយើងអរគុណណាអេម៉ាគាត់និយាយអរគុណទៅវិញអញ្ចឹងបាទសាស្ត្រាចារ្យគាត់និយាយទៅវិញថាម៉េចគាត់និយាយថា Don't mention it Okay don't mention it Hopefully I will be able to answer your questions អូមិនអីទេ Don't mention it អញ្ចឹង clear នឹងមួយគឺយើងត្រូវចាំយើងអត់ចាំបាច់បកថា Don't mention it Don't បកប្រែថាម៉េច mention ប្រែថាម៉េចហើយ it នោះប្រែថាម៉េចកុំណាកុំចាំមក clear ចឹងហ្មងទៅគឺ Don't mention it ខ្ញុំនឹងនិយាយតាក់ទង clear នឹងពេលក្រោយទៀតណា Don't mention it អូមិនអីទេ Hopefully I will be able to answer your questions Okay
សង្ឃឹមថាខ្ញុំអាចឆ្លើយបាទទៅនឹងសំណួរអ្នកបាទទៅចោះណាគឺសំណួររបស់ Emma ព្រោះ Emma គាត់ចង់ចូលរៀននៅសាលានឹងដែរណាបាទអញ្ចឹងគាត់គិតថាបាទ hopefully បាទន័យថាសង្ឃឹមអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចឆ្លើយសំណួររបស់អ្នកទៅចោះអូខេមានន័យអញ្ចឹងណាអូខេអញ្ចឹងបាទសន្ទនាហ្នឹងគឺចប់ហើយគឺមានតែប៉ុណ្្នឹងបាទអញ្ចឹងនេះគឺជាសង្ខេបណាបាទជាការសង្ខេបនៃ conversation ហើយនរណានិយាយខ្លះមិញគឺយើងបានដឹងហើយណាបាទអញ្ចឹងជាការសង្ខេបមានអីគេខ្លះអញ្ចឹងខ្ញុំមានជា language note បន្តិចបាទនៅខាងក្រោយហ្នឹងបាទគេហៅថាតកតងទៅនឹងការប្រើប្រាស់ណាបាទដូចជាគេទី1គេថា the greetings good morning good afternoon good evening បាទគេថាពាក្យសម្រាប់សួររាក់ទាក់គ្នាណាបាទឬក៏ហៅគេថាភាវកិច្ចណាសម្រាប់ធ្វើភាវកិច្ចណាបាទគឺសម្រាប់ស្វាគមន៍គ្នាបើយើងនិយាយទៅបាទពាក្យសម្រាប់ស្វាគមន៍គ្នាមានដូចជា good morning good afternoon good evening គឺគេប្រើនៅពេលផ្សេងគ្នាបាទទៅតាមពេលណាទៅតាមពេលដើម្បីស្វាគមន៍បាទគ្នាណា greet people good evening is often used after 6 p.m. or generally when the sun has set បាទចឹង good ចឹងយើងដឹងហើយគឺ good morning គឺយើងប្រើពេលព្រឹក good afternoon គឺប្រើនៅពេលថ្ងៃហើយ good evening គឺប្រើបាទនេះក្រោយម៉ោង6ណាក្រោយម៉ោង6ចឹងម៉ោង4ម៉ោង5ហ្នឹងគឺនៅតែ good afternoon ដដែលទេណាបាទអញ្ចឹងក្រោយពីម៉ោង6ទៅបាទយើងប្រើ good evening ឬក៏ជាទូទៅបាទយើងអាចនិយាយបានថាពេលដែលព្រះអាទិត្យលិចទៅបើថាម៉ោង5ហើយព្រះអាទិត្យលិចទៅក៏យើងប្រើទៅណាបាទមិនជាបញ្ហាអីទេហ្នឹង evening ហើយអូខេចឹងបាទតកតងទៅនឹង language note ហ្នឹងគឺខ្ញុំសូមបញ្ជាក់បន្តិចនៅពេលណាដែលយើងធ្វើការស្វាគមន៍គ្នាជាលក្ខណៈផ្លូវការដូចមិញអញ្ចឹងគ្រូហើយនឹងសិស្សយើងអាចទៅនិយាយថា Hi how are you អីចឹងណាបើយើងអាច Hi យើងអាចអីចឹងឯងជាលក្ខណៈផ្លូវការគឺយើងត្រូវប្រើបាទ clear ទាំងអស់ហ្នឹងដើម្បីរាក់ទាក់ណាបាទដើម្បីធ្វើការស្វាគមន៍គ្នាអញ្ចឹង good morning good afternoon good evening អញ្ចឹងទៅអញ្ចឹងជាមួយគ្រូហាមផ្ដាច់បាទយើងឃើញហើយគឺអត់មាន hello អត់មាន hi អីណាមកទេគឺ good morning good afternoon អញ្ចឹងមកណាអូខេអាហ្នឹងគឺអ្វីដែលត្រូវចាំអីមួយទៀត good night ណា good night យើងតែងតែលើពាក្យថា good night good night គេប្រើមិន is not a greeting គេដាក់ថា good night is not a greeting អញ្ចឹង good night មិនមែនជាពាក្យសម្រាប់ស្វាគមន៍គ្នាទេ it is used when leaving a place or groups of people គេថា clear ហ្នឹងបាទ good night ហ្នឹងបាទ clear ហ្នឹងគឺគេប្រើសម្រាប់តែនៅពេលដែលយើងចាក់ចេញពីគ្នាលាគ្នាអីទេណាបាទនិយាយរួមទៅគឺនៅពេលដែលយើងលាគ្នាណាបាទអញ្ចឹងយើងអាចប្រើអីគេ thank you and good night and see you tomorrow នេះ clear ដែលយើងតែងប្រើណា thank you and good night see you tomorrow okay see you tomorrow អញ្ចឹងណាបាទបន្ទាប់មកទៀតគេថា when people meet in the United States អាហ្នឹងគឺតាក់ទងទៅនឹង culture គឺវប្បធម៌នៅពេលដែលគេជួបគ្នានៅសហរដ្ឋអាមេរិកIt is customary for them to shake hands គេថាម៉េចបាទវាជាប្រពៃណីហើយវាជាទំនៀមទម្លាប់ហើយបាទសម្រាប់ពួកគេចាប់ដៃគ្នាណាចាប់ដៃគ្នាអាហ្នឹងសូម្បីតែយើងឥឡូវក៏ចាប់ដៃគ្នាដែរណា A handshake should be firm and usually lasts for about 2 to 3 seconds which allow enough time to say nice to meet you អញ្ចឹងការចាប់ដៃគ្នាហ្នឹងគឺគេហៅថាវាមានតែប្រហែលជា2ទៅ3វិនាទីទេដែល2 3វិនាទីគឺអាចអនុញ្ញាតឲ្យយើងនិយាយថា nice to meet you បានណា nice to meet you អញ្ចឹង nice to meet you គឺយើងរៀននៅមេរៀនមុនហើយណាបើសិនអត់ច្បាស់ទេអាចទៅមើលវិញបានអញ្ចឹងនេះ clear ចុងក្រោយដែលខ្ញុំចង់និយាយខ្ញុំថា don't mention it ណាបាទគឺដែលខ្ញុំនិយាយថាខ្ញុំនឹងនិយាយបន្ថែមណា don't mention it អញ្ចឹង don't mention it មានន័យថាis another way of saying you're welcome អានេះតកតងទៅនឹងគេហៅថាភាសាដែរបាទភាសាខ្មែរយើងបើសិនណាមានណាគេម្នាក់និយាយថាអូអរគុណអូមិនអីទេអរគុណច្រើនអូមិនអីទេណាប៉ុន្តែភាសាអង់គ្លេសយើងអត់និយាយថា yeah ឬក៏never mind គេកម្រនឹងប្រើអញ្ចឹងពាក្យដែលគេប្រើគឺគេប្រើថា don't mention it អញ្ចឹងពាក្យថា don't mention it គឺបាទដូចគ្នាទៅនឹង you're welcome គឺភាសាខ្មែរយើងនិយាយបើយើងបកទៅតាមដូចភាសាខ្មែរយើងដែរមិនអីទេណា don't mention it បើយើងបកឲ្យត្រង់ទៅថាកុំនិយាយអីកុំមិនបាច់និយាយទេណាប៉ុន្តែភាសាខ្មែរយើងនិយាយថាអូមិនអីទេណាអញ្ចឹងអ្វីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់ហើយយកទៅប្រើប្រាស់នៅពេលណាដែលគេប្រើពាក្យថា thank you very much អញ្ចឹង
យើងអាច clear ប្រើ clear នឹងត្រឡប់ទៅវិញថា don't mention it don't mention it ឬក៏ you're welcome ដូចយើងឃើញនៅក្នុងសន្ទនាមិញណា The phrase you are welcome is more formal នេះ clear ថា you're welcome ឬក៏បាទ you are welcome ហ្នឹងគឺកាលណាតែគេប្រើពេញអញ្ចឹង you are welcome អាហ្នឹងគឺវា formal គេហៅថាគេលក្ខណៈថាផ្លូវការជាងណាបាទវាផ្លូវការជាង However responses such as don't mention it no problem happy to help are informal ways of responding to a thank you ណា thank you គឺកាលណាតែគេនិយាយ thank you មកខ្ញុំអាចបាទសង្ខេបមកវិញយើងអាចនិយាយ don't mention it you're welcome ឬក៏នេះ no problemមិន no problem ណា no problem or happy to help ណា happy to help អញ្ចឹងអាហ្នឹងគឺជា clear សម្រាប់ឆ្លើយតបទៅនឹង clear តែគេ thank you កាលណាគេនិយាយ thank you គឺអាចប្រើបាទ clear ទាំងអស់ហ្នឹងបានណាបាទអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំគិតថាបាទមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាឆ្ងល់មានបញ្ហាអីអាចសរសេរជា comment នៅខាងក្រោមមកឬក៏អាចជាសំណុំពរអីក៏បានដែរណាបាទហើយនិយាយទៅវីដេអូហ្នឹងក៏ជាសំណុំពររបស់អ្នកនេះដែរបាទគឺគ្នាយើងដែរអញ្ចឹងបើសិនជាមានជាសំណុំពរអីឬក៏ថាវីដេអូហ្នឹងមិនត្រូវចិត្តទេអាចបាទ comment នៅក្រោមបានដែរណាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយ Alright until next time be safe I'm out thank you and see you